កាលពីថ្ងៃអាទិត្យកន្លងទៅអាជ្ញាធរមូលដ្ឋានឥណ្ឌាបានប្រែក្លាយរថភ្លើងមួយទៅជាកន្លែងព្យាបាលអ្នកជំងឺ COVID-19 នៅឥណ្ឌាករណីឆ្លងវីរុសកូវីដ -19 មានចំនួនជាង 1000 នាក់គិតត្រឹមថ្ងៃច័ន្ទនេះកាលពីសប្តាហ៍មុនរដ្ឋាភិបាលឥណ្ឌាបានប្រកាសផ្អាកដំណើរចេញចូលក្នុងប្រទេសទាំងមូលដោយឲ្យពលរដ្ឋស្ថិតនៅក្នុងផ្ទះដើម្បីជាវិធានការមួយដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលនៃវីរុសកូវីដ -19 ខ្ញុំ Mr. Nai ពី Channel YouTube Mr. Nai